បងប្អូនលោកស្រីនិងបងប្អូនស្ងួនស្ងៀជាទីស្រឡាញ់ក្នុងព្រះអម្ចាស់យេស៊ូគ្រីស្ទជាបន្តទៅទៀតនេះខ្ញុំបាទសូមអញ្ជើញលោកអ្នកបើកព្រះគម្ពីរកិច្ចការចំពោះ5ខ1ដល់ខ42ដែលលោកគ្រូគង្វិលគុងផុនឆុនបកស្រាយដូចតទៅគម្ពីរកិច្ចការចំពោះ5ខ1ដល់ខ42ចំពោះ5បរិយាយបន្តអំពីប្រសិទ្ធភាពនៃសេចក្តីអធិប្បាយរបស់លោក សាវកស៊ីម៉ូនពេត្រុសនៅអំពើស្ម៉ៅក្រូករបស់គ្រឹះបណ្ដិស័តសម្បកក្រៅបន្ទាប់ពីការស្លាប់របស់លោកអាននេសនិងនាងសាភីរាគម្ពីករចម្ពោះ4បញ្ចប់ជាមួយនឹងការណែនាំឲ្យស្គាល់បរិសុទ្ធម្នាក់នាមបាណាបាសនៅក្នុងជំពូក5យើងឃើញលោកបាណាបាសម្ដងទៀតហើយលោកជាមនុស្សរបស់ព្រះពិតប្រកបមែននិងជាពេស្កជនរួមដំណើរជាមួយនឹងសាវកប៉ុលបំរើព្រះអងនៅស្រុកកាលាទីនៅទីនោះមានការលំបាកដោយខ្វះខាត នឹងជំងឺដំកាត់ជាច្រើនមុខផងប៉ុន្តែការរបស់លោកបានរបស់ហើយនឹងសវៈពលបានទទួលផលផ្លែយ៉ាងខ្លាំងនៅស្រុកកាឡាទីលោកបានរបស់បានលក់ដីមួយកន្លែងរួចហើយថ្វាយប្រាក់ទាំងអស់ដល់ក្រុមជំនុំមនុស្សជាច្រើននិយាយល្អអំពីតង្វើដល់ល្អរបស់លោកនោះម្យ៉ាងទៀតនៅក្នុងច្បុច5យល់ឃើញមានគ្រីបអបសាទខ្លះដែលជឿដល់ព្រះអម្ចាស់យេស៊ូវដែរតែមិនចេះអនុវត្តជំនឿរបស់ខ្លួន ការដាក់អ្វីអ្វីទាំងអស់ក្នុងក្លាំងតែមួយមិនអាចថេថេយួងវែងបានទេពីព្រោះការធ្វើបែបនោះស្រោបយកមនុស្សគ្រប់ប្រភេទទោះជឿពិតឬមិនជឿពិតក្តីឲ្យចូលមកក្នុងក្រុមជំនុំឥឡូវសមយើងសិក្សាគម្ពីរិកាជំពូក5ឲ្យបានលំអិតបន្តទៅតំបងព្រះអអស់សមយើងពិចារណាអំពីការស្លាប់របស់លោកអានានេសនិងនាងសាភីរ៉ាគម្ពីរិកាជំពូក5ខ1តែមានមនុស្សម្នាក់ទៀតឈ្មោះអានានេសប្រពន្ធឈ្មោះសាភីរ៉ា បាននាំគ្នាលក់របស់ទ្របខ្លួនដែរបើតាមយើងយល់អ្នកទាំងពីរនេះចង់បានគេឈ្មោះដូចលោកបានរបាសដែរលោកបានរបាសមានគេឈ្មោះល្អដោយសារបានលក់ដីហើយថ្វាយតង្វាយដល់ព្រះជាម្ចាស់លោកអាននីនិងសាភិរៈចង់ឲ្យអ្នកផងទាំងពួងដឹងថាគេជាអ្នកថ្វាយតង្វាយច្រើនណាស់ដែរហើយអ្វីបានជាមនុស្សលោកថ្វាយតង្វាយទៅព្រះចង់បានគេឈ្មោះរឿងនេះគឺជារឿងអំណត់ ដែលតែងតែបង្កប់នៅក្នុងចិត្តរបស់មនុស្សគ្រប់គ្រប់រូបលោកអានានិសនិងសាភេរាមានអំណួតនៅក្នុងចិត្តពេលដែលគេថ្វាយតង្វាយដល់ព្រះជាម្ចាស់ពីកិច្ចការជំពូក5ខ2ហើយបានកៃតម្លៃនោះទុកខ្លះដោយប្រពន្ធយល់ព្រមដែររួចនំយកមួយចំណែកមកដាក់នៅទាបជើងពួកសាវៈការទុកដាក់ប្រកាសខ្លះសម្រាប់ខ្លួនឯងមិនមែនជារឿងខុសទាស់អ្វីទេ ទង្វាយដែលញែកថ្វាយដល់ព្រះជាម្ចាស់ជារឿងដ៏ layout តែទ្រពរបស់ដែលទុកសម្រាប់ផ្គត់ផ្គង់ដល់គ្រួសារខ្លួនឯងជារឿងដ៏ layout មួយទៀតយើងអាចយកទ្រពផ្ទាល់ខ្លួនទៅចាយវាយឬប្រើប្រាស់តាមអ្វីៗដែលចិត្តយើងយល់ឃើញថាល្អបច្ចុប្បន្ននេះក្រុមជំនុំរបស់ព្រះអម្ចាស់យេស៊ូវរស់នៅក្រោមព្រះគុណយើងមិនចាំបាច់ថ្វាយទង្វាយដប់ហូតមួយដល់ព្រះជាម្ចាស់ទេប៉ុន្តែទោះបីយើងមិនចាំបាច់ ថ្វាយដង្វាយ10ហូត1ក៏ដោយក្រុមជំនុំសម័យដើមថ្វាយលើសពី10ហូត1រាប់10ដងលោកអានានីនិងសាភីរាមិនបានថ្វាយរបស់ទាំងអស់ដែលខ្លួនមានដល់ព្រះជាម្ចាស់ទេទង្វើនោះជាទង្វើត្រឹមត្រូវជាទីបំផុតពីព្រោះលោកមានសິດទុកដាក់ប្រកាសខ្លះសម្រាប់ខ្លួនឯងនិងសម្រាប់គ្រួសារលោកផងបញ្ហារបស់លោកអានានីនិងសាភីរាមិនមែនរឿងទុករបស់ទ្របសម្រាប់ខ្លួនឯងទេ គឺអ្នកទាំងពីរនាំគ្នាភូតកុហកពីទ្រព្យធនរបស់ខ្លួនគេអះអាងនៅចំពោះមុខពួកសវៈថាគេថ្វាយទាំងអស់ឲ្យតែតាមពិតទៅគេកៃទុកខ្លះសម្រាប់ខ្លួនឯងលោកអាននេនឹងសាភិរានិយាយប្រាប់ពួកសវៈថាទ្រព្យធនទាំងអបាមានដល់លោកមានបានថ្វាយដល់ព្រះជាម្ចាស់អស់ឲ្យតែតាមពិតទៅអ្នកទាំងពីរភូតកុហកដល់ពួកសវៈទេគំពីកិច្ចការចំពោះ៥ខ3តែពេលត្រុសថា អានានិយអើយហេតុអ្វីបានជាអរិយសត ang មកនៅពេញក្នុងចិត្តអ្នកឲ្យអ្នកហ៊ានកុហកដល់ព្រះវិញ្ញាណបរិសុទ្ធដោយកិយຕົកតម្លៃដីមួយចំណែកដូច្នេះអំពើបាបរបស់ប្តីប្រពន្ធទាំងពីររូបនេះគឺជាការភូតកុហកគម្ពីរកិច្ចការចម្ពោះ5ខ4កាលនៅនៅឡើយតើมันແມ່ນជារបស់ផងអ្នកទេឬអីហើយដែលលក់ទៅតើប្រាក់มันនៅក្នុងអំណាច អ្នកដែលទីរីអីហេតអវ័យបានជាអ្នកកាត់ចិត្តធ្វើដូច្នេះនេះមិនមែនកុហកដល់មនុស្សទេគឺឈ្មោះថាកុហកដល់ព្រះវិញព្រះវិញ្ញាណបੌសុតរបស់ព្រះគឺជាតួអង្គព្រះដែរសិវៈពេត្រុសជឿពិតប្រកបថាព្រះវិញ្ញាណបੌសុតគឺជាព្រះលោកមានប្រសាទទៅកាន់ប្តីប្រពន្ធថាហេតអវ័យបានជាអរិយសត ang មកនៅក្នុងចិត្តអ្នក បន្តមកទៀតលុនីយទៅកាន់គាត់ទៀតថាអ្នកហ៊ានកុហកដល់ព្រះវិញ្ញាណបរិសុទ្ធដោយគេទុកតម្លៃមួយចំណែកដូច្នេះព្រះវិញ្ញាណបរិសុទ្ធនៃព្រះគឺជាតួអង្គព្រះជាម្ចាស់កំពីកិច្ចការចំពោះ5ខ5កាលអាននិសបានលឺពាក្យនោះគាត់ក៏ដួលដាច់ខ្យល់ទៅហើយអស់អ្នកដែលលឺនីយពីការនោះក៏កើតមានសេចក្តីស្ញែងខ្លាចអ្នកខ្លាចចោទថាសវៈពេត្រុសគัวមានទោស ដោយបានធ្វើឲ្យអានានិសស្លាប់បងខ្ញុំយល់ថាលោកពេត្រុសមិនទទួលខុសត្រូវរឿងនេះទេនៅពេលដែលលោកឃើញថាអានានិសដួលស្លាប់លោកស៊ីម៉ូនពេត្រុសប្រហែលជាមានការភ័យផ្អើលយ៉ាងខ្លាំងដែរលោកក៏មិនដឹងថារឿងនេះវាទៅជាយ៉ាងដូចនោះឡើយតើអង្គណាដែលធ្វើឲ្យអានានិសស្លាប់ព្រះជាម្ចាស់ជាអ្នកដកជីវិតលោកអានានិស ព្រះជីមាចាជាពិភពផ្ដាល់ជីវិតដល់មនុស្សគ្រប់រូបប្រອង់មានបរិយាជាភ័យឯកសិទ្ធចង់ដកជីវិតនរណាក៏បានតាមតែប្រតិយរបស់ទ្រង់ព្រះជីមាចាជាព្រះនៃសកលលោកទាំងមូលយាងគ្រាន់តែជាមេបណភិវៈដែលរស់នៅក្នុងពិភពលោករបស់ប្រອង់តែប៉ុណ្ណោះទេយាងគ្រប់គ្នាខ្ជិលខ្យល់ដែលព្រះជីមាចាបង្កើតមកដើម្បីដកទាំងហើមពេញចូលឲ្យរស់នៅ រូបក him... animals... animals... oh, so ាយដែលយើងមានសពថ្ងៃនេះយើងខ្ជិីពីព្រះជាម្ចាស់ដើម្បីរស់មួយដំណើជីវិតបើព្រះអម្ចាស់យករូបកាយទៅវិញវិល iena នោះជារឿងឯកសិទ្ធិរបស់ព្រះអង្គគ្មាននរណាមួយអាចតវ៉ាជាមួយនឹងព្រះអង្គបានឡើយដូច្នេះព្រះអង្គមិនមានកំហុសអ្វីសោះក្នុងការដកជីវិតលោកអានានៀសយកទៅវិញការដកជីវិតដល់លោកអានានៀសគឺជាវិន័យរបស់ព្រះសម្រាប់កែតម្រង់ដល់ក្រមជំនុំ នៅក្នុងសម័យដើមកម្ពីកិច្ចការចំពោះ5ខ6ដល់ខ9នោះពួកកំលោះកំលោះក្រោកឡើងរុំខ្មោចយកទៅកប់នៅក្រៀប្រហែលជាម៉ោង3ក្រោយមកប្រពន្ធកត់ក៏ចូលមកអិតដង្ការដ al កើតមកនោះសោះពេលត្រុសសួរថាសុំប្រាប់ខ្ញុំតើបានលួចដីថ្លៃប៉ុណ្ណោះមែនឬនាងឆ្លើយតបថាចាស់ពិតមែនហើយរួចពេលត្រុសនិយាយថា ហេតុអ្វីបានជាព្រមព្រៀងគ្នានិងរបងដល់ព្រះវិញ្ញាណនៃព្រះអម្ចាស់ដូច្នេះមើលពួកអ្នកដកបខ្មោចប្តីអ្នកគេមកដល់មាត់ទ្វារហើយគេនឹងផ្សេងអ្នកយកទៅដែរលោកស៊ីម៉ូនពេត្រុសដឹងច្បាស់ថានាងសាហ្វីរានឹងត្រូវស្លាប់ដោយប្តីខ្លួនដែរខ10ដល់ខ11នោះស្រាប់តែនាងឌួលដាច់ខ្យល់មួយរំពេចនៅទៀបជើងពេត្រុសទៀតកាលពួកកំលោះកំលោះបានចូលមកឃើញនាងស្លាប់នោះ ឯកកဆိုင်យកទៅកប់នៅចិត្តខ្មោចប្តីទៅរួចពួកជំនុំទាំងប្រមាណនិងអស់អ្នកណានដែលលឺនយាយពីការនោះក៏កើតមានសេចក្តីស្ញែងខ្លាចទាំងអស់គ្នាតទៅទងជាមួយនឹងរឿងខាងលើយើងເຄີ й មានហេតុការណ៍ពីរយ៉ាងដែលគួរឲ្យកត់សម្គាល់ទី១នៅក្នុងក្រុមជំនុំសម័យដើមការ ph ូតកុហកមិនអាចលាក់ខ្លួននៅក្នុងក្រុមជំនុំបានទេ ក្រុមជំនុំសម័យដើមយល់នៅក្នុងជីវិតដែលមានភាកបរិសុទ្ធជាអតិបរមាលោកអានាណីនិងសាភីរាបានទទួលសេចក្តីសង្គ្រោះដែរតែលោកភូតកុហកដល់ព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គបានជាព្រះជាម្ចាស់ដកយកអ្នកទាំងពីរចេញអំពីក្រុមជំនុំសម័យដើមបាត់ទៅលោកទាំងពីរបានប្រព្រឹត្តអំពើបាបដែលមានទោសដល់ស្លាប់លោកយូហានបញ្ជាក់អំពីទោសបែបនោះថា បើអ្នកណាឃើញបងប្អូនកំពុងតែធ្វើបាបគឺជាបាបដែលមិនមានទុះដល់ស្លាប់ទេនោះត្រូវសូមចុះក្នុងប្រទៀនជីវិតមកដល់អស់អ្នកធ្វើបាបដែលមិនមែនមានទុះដល់ស្លាប់នោះជាពិតតែមានបាបមួយយ៉ាងដែលមានទុះដល់ស្លាប់វិញអែបាបនោះខ្ញុំមិនថាឲ្យសូមអង្វរឲ្យទេគម្ពីរយ៉ូហានខ្សែទី1ចំព ুক 5ខ16អំពើបាបនោះគឺជាអំពើបាបភូតកុហកដល់ព្រះវិញ្ញាណបរិសុទ្ធ អំពើបាបប្រភេទនេះមិនអាចមាននៅក្នុងក្រុមជំនុំសម័យដើមបានទេយើងសង្កេតឃើញថាម្ដតលពេលនេះមានអ្នកជឿដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទសម្ដែងចំហមិនពិតប្រកបត្រលើជំនឿរបស់ខ្លួនបន្ទាប់ពីព្រះជាម្ចាស់ដាក់វិន័យដល់ក្រុមជំនុំរបស់ព្រះអង្គបន្ទាប់ពីក្រុមជំនុំសម័យដើមដែលមានពួកសាវកនៅជាមួយផងក្រុមជំនុំរបស់ព្រះក្នុងរយៈពេល2000ឆ្នាំកន្លងទៅ មិនបានបរិស័ទដូចក្រុមជំនុំចំនួនដើមទេគុំពិកិច្ចការជំពូក4រ៉ៃរ៉ាប់ថាពួកជំនុំនាំគ្នាលក់ទ្រព្យសម្បត្តិរួចហើយយកមកដាក់ក្នុងឃ្លាំងតែមួយដើម្បីប្រើប្រាស់រួមគ្នាព្រឹត្តិការណ៍នេះធ្វើឲ្យក្រុមជំនុំចាប់ផ្ដើមមានអង្គភិបាលពុករលួយយើងនឹងឃើញលទ្ធផលព្រមទាំងអង្គភិបាលពុករលួយកើតឡើងនៅក្នុងក្រុមជំនុំនៅក្នុងជំពូកជាបន្តទៅទៀតសេចក្តីភ័យខ្លាចតាមបာមានបានគ្របសង្កត់មកលើពួកជំនុំ អ្នកណាដែលលើតំណងថានាងសាភីរាហើយនឹងលោកអាននេសស្លាប់គេคลាយគ្រប់គ្នាប៉ុន្តែទោះជាយ៉ាងនោះក៏ដោយប្រជាស្ដារបស់ព្រះជាម្ចាស់នៅតែសំដែងនៅក្នុងក្រុមជំនុំបានជាមនុស្សជាច្រើនរយណេះទៀតបានទទួលជឿដល់ព្រះអង្គម្ចាស់យេស៊ូគ្រីស្ទក្រុមជំនុំរបស់ព្រះអង្គម្ចាស់យេស៊ូគ្រីស្ទសពថ្ងៃມັນមានភៀបបរិស័ទឲ្យដូចជាក្រុមជំនុំដែលเติបនឹងកអកើតឡើងដំបូងនោះទេខ12ដល់ខ14 មានទីសម្គាល់នឹងការអះចារជាច្រើនទៀតដែលកើតមកក្នុងពួកជនដោយសារដៃពួកសាវកគេបានស្រស់ចិត្តទាំងអស់គ្នានឹងនៅក្នុងបងសាច់សាឡូមូនឯអ្នកអាយទៀតមានហ៊ានចូលមកក្នុងពួកគេឡើយតែប្រជាជនសាសន៍ដល់គេឲ្យពួកអ្នកដែលជឿដល់ព្រះអម្ចាស់ក៏បានចម្រើនកាន់តែច្រើនឡើងមានមនុស្សសន្តึกទាំងប្រុសទាំងស្រីពួកសាវកនាំគ្នាប្រើអំណោយទានដល់ព្រះជាម្ចាស់ប្រទៀនមកដល់លោក ពួកសវៈបញ្ចាក់នេតិរបស់លោកដោយអំណោយទៀនដែលអាចប្រោះជំងឺធ្វើទីសម្គាល់ព្រមទាំងធ្វើការអអស់ចាផងលោកទាំងនោះបានធ្វើការអអស់ចាទីសម្គាល់និងរឹតបារមីយ៉ាងច្រើននៅកណ្ដាលពួកបណ្ដាជនការដាក់វិន័យដល់ក្រុមជំនុំដោយដកជីវិតចេញធ្វើឲ្យក្រុមជំនុំមានការខ្លាចរអអាយ៉ាងខ្លាំងប៉ុន្តែទុបីជាតឹងរឹងយ៉ាងដូចនោះក៏ដោយនៅតែមានមនុស្សជាច្រើនជឿដល់ប្រអម្ម្ចាស់ជារៀងរាល់ថ្ងៃ ដូចនេះការតឹងរឹងនៃការដាក់វិន័យនៅក្នុងក្រមជំនុំមិនមែនជាព្រំដែនធ្វើឲ្យព្រះជាម្ចាស់មិនអាចហៅអ្នកជឿមកបន្ថែមនៅក្នុងក្រមជំនុំដោយអ្នកខ្លះបានគិតទុកនោះទេអ្នកខ្លះគេនិយាយថាឲ្យតែតឹងរឹងពេកយ៉ាងនេះច្បាស់ជាដាច់អស់ទៅវិញហើយកុំខ្លាចដាច់ឡើយលោកអ្នកបងប្អូនអើយត្បិតអ្នកដែលដាច់ទៅវិញគឺជាអ្នកដែលមិនដែលជឿដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទតាំងពីមុនមក មកទល់នឹងឆ្នាំ300ក្រោយព្រះគ្រីស្ទទៅឋានសួគ៌មានមនុស្សរាប់លានអ្នកដែលស្គាល់នៅក្នុងរាជាណាចក្ររ៉ូមបានបែមកឿដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទខ15ដល់ខ16ដល់ម្លេះបានជាគេយកមនុស្សដែលមានជំងឺផ្សេងៗចេញមកនៅផ្លូវប្រដឹកលើក្រែនឹងពូកដើម្បីកាលណាពេលត្រុសដើរមកនោះសម្បីហោចណាស់ឲ្យគ្រាន់តែសមអល់គាត់ចោលទៅលើពួកនោះខ្លះប៉ុណ្ណោះ អ <oticality> ាយបណ្ដាមនុស្សដែលនៅអស់ទាំងស្រុកជុំវិញក្រុងយេរូសាឡឹមគេកមូលគ្នានាំទាំងមនុស្សមានជំងឺមកព្រមទាំងមនុស្សអរិយអសោចចូលផងហើយគេបានជាទាំងអស់គ្នាសូមលោកអ្នកសង្កេតឲ្យបានច្បាស់លាស់ពួកសវេប្រុសជំងឺដល់មនុស្សគ្រប់រូបដែលមកពឹងពាក់លោកបើយើងប្រៀបធៀបកិច្ចការរបស់ពួកសវេ នៅក្នុងក្រុមជំនុំជំនាន់ដើមស្ដីអំពីការប្រោះជំងឺជាមួយនឹងពួកអ្នកដែលអាងថាខ្លួនជាអ្នកប្រោះជំងឺនៅក្នុងពេលបច្ចុប្បន្ននេះការទាំងពីរមានលក្ខណៈខុសគ្នាដូច maig ហើយនឹងដីពួកសវៈសម័យដើមព្យាបាលដល់មនុស្សគ្មានសល់ណាម្នាក់ទេឲ្យតែគេមានរោគលោកប៉ុន្តែពួកអ្នកដែលប្រោះជំងឺសពថ្ងៃនេះមិនបានប្រោះមនុស្សរាប់ពាន់អ្នកក្នុងពេលតែមួយឲ្យបានជាសះស្បើយទេខ្លះបានជាក្នុងផ្លូវចិត្តមែនពួកសវៈសម័យដើម ធ្វើឲ្យមន្តីពេតគ្មានការងារធ្វើហេតុការនោះគឺជាចេស្តាដើរក្នុងក្រុមជំនុំរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទនៅក្នុងសម័យដើមម្យ៉ាងទៀតសំកត់ចំណាំដែរថានៅក្នុងកូពីកិច្ចការច្បុច5ព្រះគម្ពីរសញ្ញាថ្មីមិនតាន់មានកតត្រាជាលេខអក្សរនៅឡើយទេក្រុមជំនុំរបស់ព្រះសម័យនោះតាំងនៅលើព្រះអម្ចាស់យេស៊ូគ្រីស្ទផ្ទាល់ដែលទ្រង់ជាថ្មជ្រុងឯកពួកសាវកគឺជាទីបន្ទល់នៃវត្តមានរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទ ព្រះមេជាយយេស៊ូវគ្រីស្ទប្រទៀនអํานวยទៀនដល់ពួកសាវកទាំងនោះដើម្បីបញ្ជាក់ថាពាក្យសម្ដីនិងកិច្ចការដែលលោកធ្វើគឺនៅក្រោមអំណាចរបស់ព្រះជាម្ចាស់ផ្ទាល់សប្ដថ្ងៃយើងមានព្រះកម្ពីសញ្ញាថ្មីជាលិលាអសរឲ្យព្រះបន្ទូលក្នុងព្រះកម្ពីជាអំណាចខ្ពស់បំដាច់សម្រាប់គ្រប់ក្រងជីវិតរបស់យើងរាល់គ្នានៅក្នុងពេលសប្ដថ្ងៃនេះវិញសូមយើងពិចារណាអំពីការបៀតបៀនដល់ក្រុមជំនុំជាលើកទី2ដោយខាងក្រោមនេះ យើងឃើញរួចមកហើយថានៅក្នុងក្រុមជំនុំរបស់ព្រះយេស៊ូវចាំបាច់ត្រូវមានវិន័យសម្រាប់គ្រប់ក្រងពេលនេះក្រុមជំនុំត្រូវទទួលការបៀតបៀនពីសំណាក់អ្នកក្រៅម្ដងវិញនៅពេលណាដែលពួកសាវកប្រើអំណោយទានដែលព្រះជាម្ចាស់ប្រទានមកលោកប្រតិកម្មនៃការប្រើអំណោយទានពិតជាកើតឡើងយ៉ាងប្រាធ្យាពីកិច្ចការជំពូក5ខ17ដល់ខ18រីឯសម្ដេចសុងនិងអស់អ្នកនៅជាមួយនឹងលោក ដែលនៅខាងពួកសັດ யூ ស៊ីគេលើកគ្នាលងដោយមានសេចក្តីកំហឹងដល់ពូពេញក៏ចាប់ពួកសាវកយកទៅឃុំទុកពួកសັດ யூ ស៊ីគឺជាអ្នកដែលនោមមុខក្នុងការបៀតបៀនដល់ក្រុមជំនុំពួកផារ៉ាស៊ីជាអ្នកនោមមុខក្នុងការកាត់ទោសព្រះអម្ចាស់ព្រះយេស៊ូហើយពួកសັດ யூ ស៊ីវិញគឺជាអ្នកទទួលខុសត្រូវក្នុងការដឹកនាំមុខគេធ្វើការបៀតបៀនដល់ក្រុមជំនុំសម័យដើមគេបានចាប់ពួកសាវកដាក់ក្នុងទីឃុំឃាំង ជាលើកទី2គម្ពីកិច្ចការចំព ুক 5ខ19ប៉ុន្តែនៅវេលាយប់នោះមានទេវតានៃព្រះអម្ចាស់បើកទ្វារគុកនាំចែងមកប្រាប់ថាទេវតាដែលនិយាយនៅក្នុងខនេះមិនមែនជាទេវតាដែលជាអង្គព្រះយេស៊ូគ្រីស្ទដ៏ជាក្នុងគម្ពីសញ្ញាចាស់ទេបច្ចុប្បន្ននេះព្រះអម្ចាស់យេស៊ូគ្រីស្ទជាព្រះដ៏មានសេរីល្អគង់នៅខាងស្ដំព្រះវរបិតាព្រះអង្គជាអ្នកចាត់ចែងផ្ដល់នៅក្នុង role សកម្មភាពដែលសព្វរបត់ត្រួងកំពុងបំពេញនៅលើផែនដី សប្តាហ៍ថ្ងៃព្រះអង្គកំពុងបំពេញទួនាទីរបស់ព្រះអង្គគ្រប់គ្រងរាល់សកម្មភាពរបស់ជនដែលព្រះអង្គមចាស់បញ្ជូនឲ្យមកធ្វើការបម្រើព្រះអង្គក្នុងការផ្សព្វផ្សាយដំណឹងល្អព្រមទាំងបង្រៀនគេឲ្យកាន់តាមអស់ទាំងច្បាប់របស់ទ្រង់ប៉ុន្តែជាអកុសលណាស់សប្តាហ៍នេះដៃរបស់ព្រះអង្គមចាស់យេស៊ូគ្រីស្ទជើងរបស់ទ្រង់ត្រូវជាប់អង្គប់ដោយសាររិះរបស់ព្រះអង្គនៅលើផែនដីនេះមិនបានធ្វើជាដៃជាជើងជាអ anda តរបស់ព្រះអង្គឲ្យបានត្រឹមត្រូវទេ យើងចាំបាច់ត្រូវធ្វើតាមផាតិម្ដងរបស់ទ្រង់ដែលទ្រង់សម្ឡេចឲ្យយើងធ្វើទេវតាដែលនិយាយនៅក្នុងខនេះគឺជាទេវតាជាអ្នកបម្រើដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទខ20.23ជួយទៅឈរអធិបាយនៅក្នុងព្រះវិហារឲ្យបណ្ដាជនស្ដាប់អស់ទាំងព្រះបន្ទូលពីជីវិតថ្មីនេះទៅ ក៏គេបានលឺហើយនោះក៏នាំគ្នាចូលទៅបង្រៀនក្នុងព្រះវិហារពីព្រលឹមឯសម្ដេចសង់និងពួកអ្នកដែលនៅជាមួយនឹងលោកក៏មកហៅពួកក្រុមជំនុំនិងពួកចាស់ទុំនៃសាលអេសអេលទាំងអស់ឲ្យប្រជុំគ្នារួចចាត់ពួកអញ្ញាទៅអែកុកដើម្បីនឹងនាំយកពួកសាវកមកគេក៏បានទៅដល់កុកតែមិនឃើញពួកសាវកនៅក្នុងកុកទេរួចត្រឡប់មកវិញជម្រាបថាយើងខ្ញុំបានឃើញកុកនៅបិទទ្វារជាប់ ទាំងប្រយ័តគ្រប់ជំពូកព្រមទាំងមានពួកយាមលបាតឈោនៅមាត់ទ្វារផងតែកាលបានបើកទៅនោះមិនឃើញមានអ្នកណាមួយនៅក្នុងនោះសោះដំណើររឿងដែលកើតឡើងនៅក្នុងខខាងលើเปรียบឧបមាដូចជាកាលព្រះម្ចាស់រសពីសកុតឡើងវិញដែរថ្មដែលត្រូវពមៀលចេញពីຫມាត់ភ្នូមិនមែនពមៀលដើម្បីឲ្យព្រះយេស៊ូវយាងចេញពីភ្នូទេព្រះម្ចាស់យាងចេញពីភ្នូមុនគេពមៀលថ្មចេញ ឯគុកដែលចាក់សោជាប់មិនមែននរណាទៅបើកទ្វារឲ្យពួកសវៈចិញមកដែរពួកសវៈដើរឆ្លងកាត់ទ្វារគុកចិញមកក្រៅកំពុងតែទ្វារចាក់សោជាប់ស្រាប់ផងខ24ដល់ខ28កាលមានទបរសារព្រះវិហារនិងពួកសង្រ្គាចបានលឺដូច្នោះនោះក៏វល់ក្នុងចិត្ត២តំណើពួកនោះដែលកើតជាយ៉ាងណាតែមានម្នាក់ទៀតមកជម្រាបថាមើលមនុស្សដែលលោកបានដាក់គុកនោះឥឡូវនេះគេកំពុងតែឈរបង្រៀនដល់ពួកជន នៅក្នុងព្រះវិហារវិញនោះមានតបនឹងពូអាជ្ញាក៏ទៅនាំគេមកដោយឥតមានកំហុសកំហែងសោះត្បិតខ្លាចក្រែងបណ្ដាជនចោលខ្លួននឹងថ្មកាលបាននាំមកដាក់នៅមុខក្រុមជំនុំហើយនោះសម្ដេចសង់ស្ដីថាតើយើងមិនបានហាមផ្ដាច់មិនឲ្យឯងរอគ្នាបង្រៀនពីឈ្មោះនោះទៀតទេឬអីតែមើលឯងរอគ្នាបានបង្រៀនស្ក្តីនោះនៅពេញក្រុងយេរូសាឡឹមទាំងមូលវិញព្រមទាំងកិត្តិទម្លាក់ទោសពីជាមនុស្សនោះមកលើយើងផង ពួកបណ្ដាជនស្ដាប់ព្រមទាំងគរុបដល់ពួកសាវកណាស់ពួកសាវកគឺជាកសិិនស័កសៃដល់អរបំផុតសម្រាប់ព្រះអម្ចាស់យេស៊ូគ្រីស្ទលោកសុទ្ធតែជាពេស្កជនឯពេស្កជននោះទៀតសោតគឺជាមនុស្សដែលព្រះបញ្ជូលមកអោយផ្សព្វផ្សាយបង្រៀនព្រះបន្ទូលដល់មនុស្សលោកព្រះអម្ចាស់យេស៊ូគ្រីស្ទបង្កប់ដល់ពួកសាវកដែលជាពេស្កជនទាំងនោះអោយបង្រៀនបង្រៀនព្រះបន្ទូលដំងងពួកអស់នៅក្រុងយេរូសាឡិមដូច្នេះបានជាពួកមេដឹកនាំសាសនានិយាយថា ឯងរាល់គ្នាបានបំរៀនសឹកដីនោះនៅពេញក្រុងយេរូសាឡឹមទាំងមូលសឹកដីនោះគឺជាគោលលទ្ធិថាព្រះអម្ចាស់យេស៊ូទ្រង់រស់ពីសុគតវិញហើយពីកិច្ចការជំពូក5ខ29តែពេត្រុសនិងពួកសាវកអេធៀតឆ្លើយ lang ថាត្រូវតែស្តាប់បង្គាប់ដល់ព្រះជាម្ចាស់មនុស្សពួកសាវកស្តាប់បង្គាប់ដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទដែលជាម្ចាស់របស់លោក ពួកអ្នកជឿដល់ព្រះអម្ចាស់យេស៊ូវសពថ្ងៃចាំបាច់ត្រូវចុះចូលជាមួយនឹងច្បាប់របស់នគរនីមួយៗឲ្យតែច្បាប់របស់នគរនោះមិនមានការទាស់ទៅតឹងជាមួយនឹងសេចក្តីបង្គាប់បញ្ជារបស់ព្រះជាម្ចាស់ដែលមានចែងនៅក្នុងព្រះគម្ពីរដែលយើងមានសពថ្ងៃគម្ពីរកិច្ចការជំពូក5ខ30រីឯព្រះនៃពួកអីកៅយើងរអគ្នាទ្រង់បានប្រោសព្រះយេស៊ូវដែលលោករង់គ្នាបានសម្ລັບដោយភួរនៅជាប់លើឈើ ឲ្យទ្រងមានប្រជជនរសឡើងវិញគេបានយកព្រះអម្ចាស់យេស៊ូវទៅឆ្កាងនៅលើឈើឆ្កាងឈើឆ្កាងនោះមិនមែនជាឈើឆ្កាងដែលស្ទាបទៅគ្មានក្ក្រៀតអ្វីសោះដូចយើងឃើញនៅក្នុងរូបសពថ្ងៃនេះទេឈើឆ្កាងគឺជាដុំឈើទាំងដុលតែម្ដងខ31ដល់ខ32ហើយព្រះបានតម្កើងទ្រងឡើងដោយសារប្រ հ រពស្ដាំធ្វើឲ្យព្រះអម្ចាស់នឹងជាព្រះអង្គសង្គ្រោះ ដើម្បីនឹងប្រោះប្រទៀនការប្រាយចិត្តដសាយអ៊ីស្រអែលប្រយោជន៍ឲ្យបានរួចពីบาបយើងខ្ញុំនេះប្រមទាំងព្រះវិញ្ញាណបបរិសុទ្ធដែលព្រះបានប្រទៀនដល់អស់អ្នកដែលស្ដាប់បង្គាប់ត្រង់ដែរជាស្មល់បន្ទល់របស់ត្រង់ពីការទាំងនោះដំណឹងល្អនេះត្រូវតែជាដំណឹងល្អដែលពួកសាយអ៊ីស្រអែលនៅក្នុងទីក្រុងយេរូសាឡិមគួរទទួលនៅក្នុងពេលសប្តាហ៍នេះដែរកិច្ចការជំពូក5ខ33ដល់34 លោកកាលពួកក្រុមជំនុំបានលឺនោះគេមានចិត្តក្តៅកំហាយជាខ្លាំងក៏ពិគ្រោះគ្នានិងសំឡាប់ពួកសាវកចេញប៉ុន្តែមានពួកផារ៉ាស៊ីមេញឈ្មោះកាមាលៀលជាអ្នកប្រាជ្ញច្បាប់ដែលមនុស្សទាំងអស់រាប់អានលោកឈូឡើងក្នុងក្រុមជំនុំបង្កប់ឲ្យបញ្ចេញពួកសាវកទៅខាងក្រៅបន្តិចសិនលោកកាមាលៀលចង់ដោះលែងពួកសាវកបានជាលោកចង់នយោជន៍ជាមួយនឹងពួកអ្នកដឹកនាំសាសនាផ្ដាល់តែម្ដង លោកកាម៉ាលៀលគឺជាបរិសុទ្ធម្នាក់ដែលមានគេគរុបរាប់អានខ្លាំងណាស់លោកត្រូវជាគ្រូបាធីយរបស់សាវកពលផ្ដល់ថែមទៀតផងខ35ដល់ខ38រួចលោកមានប្រសាសន៍ទៅពួកក្រុមជំនុំថាពួកសាសន៍អ៊ីស្រាអែលអើយចូលប្រយ័ត្នខ្លួនពីតាមដើមនុស្សទាំងនេះដែលអ្នករកគ្នាគិតធ្វើអវ័យដល់គេតបិតពីដើមមានឈ្មោះធឺដាសលើកខ្លួនឡើងថាជាអវ័យអវ័យ ក៏មានមនុស្សចំនួនជា400នាក់បានចូលពួកវាតែវាត្រូវគេសម្លាប់ទៅហើយពួកអ្នកទាំងប្រមាណដែលចុះចូលចំពោះវាក៏ត្រូវខាត់ខ្ចាយសូនអស់ទៅដែរក្រោយនោះមកនៅវិលាធ្វើបញ្ជីកតត្រារិះនោះមានឈ្មោះយូដាសជាអ្នកស្រុកកាលីលេទៀតបានលើកខ្លួនឡើងបញ្ចុះបញ្ចូលមនុស្សជាច្រើនឲ្យទៅតាមខ្លួន វាក៏វិនាសបាត់ទៅដែរហើយពួកអ្នកដែលចោះចូលតាមក៏ត្រូវខ្ចាត់ខ្ចាយទាំងអស់ទៅដូច្នេះខ្ញុំទูนមាននៅអ្នករកគ្នាថាជោដកខ្លួនពីមនុស្សទាំងនេះចេញកុំឲ្យធ្វើអ្វីដល់គេឡើយត្បិតបើសិនជាគំនិតគេឬការគេធ្វើនេះកើតឡើងពីមនុស្សនោះនឹងត្រូវវិនាសទៅជាមិនខានលោកកាមាលីលផ្ដាល់តម្បိုးមានយ៉ាងល្អដល់ពួកអ្នកដឹកនាំសាសនា គ <SPRANC> ម្ពីរកិច្ចការច្បុះ5ខ39តែបើកើតមកពីព្រះវិញនោះអ្នករកគ្នាពុំអាចនឹងធ្វើឲ្យវិនិច្ឆ័យបានទេក្រែងអ្នករកគ្នាជាប់ទោសជាពួកអ្នកតយុទ្ធនឹងព្រះដែរលោកផ្ដាល់តំបូរមានដល់ពួកអ្នកដឹកនាំសាសនាថាបើរឿងនោះមិនមែនមកពីព្រះអម្ចាស់យេស៊ូវគ្រីស្ទទេអ្នកទាំងនោះពិតជាសារបរលៀបទៅវិញជាមិនខានគម្ពីរកិច្ចការច្បុះ5ខ40 ពួកក្រុមជំនុំក៏យល់ព្រមតាមកណិតលោករួយកាលបានហៅពួកសាវកមកវិញនោះក៏វាយនឹងរមបព្រមទាំងហាមគាត់មិនអោយនិយាយពីព្រះនាមព្រះយេស៊ូទៀតរួយលែងអោយទៅបើតាមច្បាប់តឡាកាពួកសាវកដែលមិនមានកំហុសគួរតែដោះលែងអោយរួយខ្លួនបើពួកសាវកមានកំហុសដោយប្រការណាមួយគេត្រូវបញ្ជូនលោកទៅដាក់ទោសតាមច្បាប់តឡាកាចោះ ពន្តែការវាយដំចំធាក់ក្រៅច្បាប់ទូឡាការគឺជាអំពើអមនុស្សធមជាទីបំផុតពួកអ្នកដឹកនាំសាសនាគួតែស្ដាប់ដំ bou មានដល់លោកកាមាល iel ដោយយកចិត្តទុកដាក់វិញទៅត្រឹមត្រូវគំពីកិច្ចការច្បុច5ខ41ដល់ខ42ពួកសវៈក៏ចែងពីពួកក្រុមជំនុំទៅដោយអសប្បាយពីព្រោះព្រះបានរាប់ជាអ្នកគួនឹងទ្រំសក្តីទម្ល iel ដោយព្រោះប្រណីមត្រង់ ហើយអ្នកទាំងនោះចេះតែពង្រៀនព្រមទាំងប្រាប់ដំណឹងល្អពីព្រះយេស៊ូគ្រីស្ទនៅក្នុងព្រះវិហារហើយនៅអស់ទាំងផ្ទះរាល់តែថ្ងៃជំនិចពួកសាវកគឺជាបរិស្សដែលរាប់ជាគូយ៉ាងខ្លាំងនៅក្នុងនគរព្រះនិងនៅក្នុងសង្គមលោករាប់ការរងទុក្ខថាជាកតញ្ញូដោយបានបំរើដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទទូបីគេធ្វើឲ្យលោកទទួលការអាម៉ាស់ក៏ដោយលោកនៅតែមានសេចក្តីរីករាយដើម្បីផ្សព្វផ្សាយដំណឹងល្អតទៅទៀត តើអ្វីទៅដែលហៅថាជាដំណឹងល្អដំណឹងល្អគឺជាទัวអង្គព្រះយេស៊ូវគ្រីស្ទផ្ទាល់តែម្ដងឥឡូវខ្ញុំចង់សួរដល់លោកអ្នកបងប្អូនផ្ទាល់នៅក្នុងថ្ងៃនេះថាតើលោកអ្នកមានព្រះអម្ចាស់យេស៊ូវគ្រីស្ទគង់នៅក្នុងចិត្តរបស់លោកអ្នកហើយឬនៅលោកអ្នកមិនអាចប្រកាសថាខ្ញុំមានព្រះយេស៊ូវផងមានអ្វីអ្វីផ្សេងទៀតដែលស្មើរនឹងព្រះយេស៊ូវផងនៅក្នុងជីវិត daily នោះទេឬមួយលោកអ្នកមានព្រះយេស៊ូវ ឬមួយលោកអ្នកគ្មានព្រះយេស៊ូលោកអ្នកអាចជឿដល់ព្រះអង្គឬមិនជឿដល់ព្រះអង្គលោកអ្នកអាចទទួលស្គាល់ព្រះថាព្រះយេស៊ូជាអង្គសង្គ្រោះឬក៏លោកអ្នកអាចនិយាយថាខ្ញុំគ្មានព្រះយេស៊ូជាអង្គសង្គ្រោះរបស់ខ្ញុំទេដំណឹងល្អរបស់ព្រះម្ចាស់យេស៊ូមិនបដូរផ្លាស់ឡើយហើយពួកសាវករបស់ព្រះអង្គមិនដែលខាននឹងបង្រៀនព្រមទាំងផ្សព្វផ្សាយដំណឹងល្អពីអង្គព្រះយេស៊ូដល់មនុស្សលោកឲ្យបានឮឡើយ ទោះលោកត្រូវទទួលការបៀតបៀនពីសំណាក់អ្នកខាងក្រៅក្រមជំនុំយ៉ាងណាក៏ដោយឥឡូវយើងស្លេះការសិក្សាកម្ពីកិច្ចការតែត្រឹមនេះសិនចុះទុំរំយើងជួបគ្នាលើក្រោយសូមព្រះជាម្ចាស់ប្រទានពរដល់ថ ोम ម្ដំដល់លោកអ្នកបងប្អូនគ្រប់ៗគ្នាដោយជំនួយនឹងព្រះពិតជាព្រះទាំងនឹងព្រះយេស៊ូវជាមិនខាន